ងឲ្យពីក្មេងខ្ញុំនិយាយពីឆោតអើយឆោតចាស់ចាស់ក៏បន្លាចទីមកឲ្យខ្ញុំនិយាយពីខ្លាចអើយខ្លាចកាប់ពិតអ្នកម្ដាយអើយនៅក្នុងនឹងមនុស្សពាក់សោះឥឡូវកុំឲ្យចាញ់ចិត្តយកក្បាច់ទីមកមករំទាំងអស់គ្នាហ្មៃហ្មៃរំក្បាច់ទីមក